អបអរសាទរសង្ក្រាន្តបញ្ញាជនកម្ពុជាជួបគ្នានៅថ្ងៃទី11ខែមេសាឆ្នាំ2025ខាងមុខនេះឆ្នាំថ្មីប្រពៃណីខ្មែរសូមគោរពជំរាបសួរពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នានាងខ្ញុំថាត់កានីតាសូមជូនដំណឹងដ៏ពិសេសនៃសង្ក្រាន្តរបស់សាលារៀនបញ្ញាជនកម្ពុជាសម្រាប់ឆ្នាំថ្មីនេះសាលារៀនបញ្ញាជនកម្ពុជាតែងតែប្រារព្ធកម្មវិធីសង្ក្រាន្តជារៀងរាល់ឆ្នាំដោយឡែកឆ្នាំថ្មីនេះសាលាបានប្រារព្ធនៅថ្ងៃទី11ខែមេសាឆ្នាំ2025ដែលមានទីតាំងស្ថិតនៅក្នុងសាលារៀនបញ្ញាជនកម្ពុជាសាខាខេត្តពោធិ៍សាត់ផ្ទាល់សាលាបានអនុញ្ញាតឲ្យភ្ញៀវកិត្តិយសអាចចូលរួមលេងសប្បាយបានដោយសេរីសង្ក្រាន្តរបស់សាលារៀនបញ្ញាជនកម្ពុជាមានកម្មវិធីដូចតទៅពេលព្រឹកមានការសម្ដែងសិល្បៈបែបប្រពៃណីជាច្រើនប្រភេទដូចជារបាំជូនពររបាំត្រុដិនិងរបាំល្បីៗជាច្រើនទៀតពិសេសមានការរាំចង្វាក់ប្រពៃណីចម្រៀងកាយវិការជាច្រើនប្រភេទដូចជាសារវ័នឡំលាវកន្ទ្រឹមជាដើមលើសពីនេះទៀតសាលាមានស្តង់លក់ចំណីអាហាររបស់ខ្មែរដែលជាស្នាដៃសិស្សនិងគ្រូរបស់សាលារៀនបញ្ញាជនដែលមានដូចជាបង្អែមភេសជ្ជៈផ្លែឈើគ្រាប់ធញ្ញជាតិនំបញ្ចុកខ្មែរបាយឆានិងជាច្រើនទៀតដូច្នេះនាងខ្ញុំសូមគោរពអញ្ជើញពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់ចូលរួមសប្បាយជាមួយយើងខ្ញុំកុំបីខកខានឡើយចំណែកឯពេលរសៀលយើងមានការដឹកនាំលេងល្បែងប្រជាប្រិយជាច្រើនប្រភេទរបស់ខ្មែរទាញព្រ័ត្រលាក់កន្សែងចោលឈូងវាយក្អមស្វាដណ្ដើមស្លឹកឈើនិងជាច្រើនប្រភេទទៀតក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិខាងមុខនេះនាងខ្ញុំសូមជូនពរដល់ពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាឲ្យជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនរុងរឿងគ្រប់ក្រុមគ្រួសារធ្វើដំណើរផ្លូវចិត្តផ្លូវឆ្ងាយប្រកបដោយសុខសុវត្ថិភាពទាំងទៅនិងមកដោយក្តីគោរពនាងខ្ញុំថាត់កានីតាសូមអរគុណនិងសូមជម្រាបលា